នឹងទទួលបានវ៉ាក់សាំងកូវីដ -19 ពីសែនដូពីក្រុមហ៊ុនចិនស៊ីណូវ៉ាក់នៅខែកុម្ភៈខាងមុខ មន្ត្រីជាន់ខ្ពស់នៅក្នុងជួរសន្និបាតថៃបានប្រកាសឲ្យដឹងថាប្រទេសអាស៊ានមួយនេះនឹងទទួលបានវ៉ាក់សាំងកូវីដ -19 ដំឡើងបង្កអស់ពីក្រុមហ៊ុន Sinovac នៅខែគំភៈខាងមុខខណៈដែលខ្លួនមានសមត្ថភាពផលិតវ៉ាក់សាំងរបស់ក្រុមហ៊ុន AstraZeneca ក្នុងប្រមាណ200លានដូសនៅក្នុងរយៈពេលឆ្នាំនេះបើតាមការចេញផ្សាយដាសារព័ត៌មាន CNA នៅថ្ងៃចន្ទទី4ខែមករាឆ្នាំ2020នាយករដ្ឋមន្ត្រីថៃលោកប្រាយុទ្ធច័ន្ទអច្ឆ័តនៅថ្ងៃចន្ទ បានបញ្ជាក់ថាប្រទេសថៃមានដំណងបោកយុទ្ធនាការចាក់វ៉ាក់សាំងជូនប្រជារដ្ឋរបស់ខ្លួនឲ្យបានយ៉ាងហោចណាស់ពាក់កណ្ដាលនៃចំនួនសរុបប្រជាជនជាង70លាននាក់រដ្ឋាភិបាលថៃបានចុះកិច្ចប្រំព្រៀងទិញវ៉ាក់សាំងចំនួន2លានដូសពីក្រុមហ៊ុន Sinovac ទន្ទឹមនឹងនេះអគ្គនាយកនៃនាយកដ្ឋានវិទ្យាសាស្ត្រវិទ្យាសាស្ត្រថៃលោកលោកស៊ូផាកិតសេរីលកកាលពីថ្ងៃអាទិត្យកន្លងទៅក៏បានប្រកាសដែរថា បោះចាងដបក្រោមហ៊ុនចិនស៊ីនូវ៉ាចំនួន80លានលៀនដុល្លារនិងមកដល់នៅត្រឹមខែមីនានិង1លៀនដុល្លារស្ទៀតនៅខែមេសានៅថ្ងៃច័ន្ទដដែលនេះប្រទេសថៃបានរៀបការករណីឆ្លងថ្មីៗនៃជំងឺកូវីដ -19 រហូតដល់ទៅ745ករណីបន្ទាប់ទៀតដែលជាការកើនច្រានបន្តបន្ទាប់នៅក្នុងរយៈពេលបេតាយ១ថ្ងៃប៉ុណ្ណោះនៅចំពោះមុខការកាន់ឡើងយ៉ាងគំហុកបែបនេះលោកប្រជាជនបានតតូចឲ្យប្រជាជនស្នាក់នៅក្នុងផ្ទះដើម្បីទប់ស្កាត់ការឆ្លងតិចតានដាល់ បន្ទាប់បានសម្ដេចជៀវាងដាក់ចេញនៅវិធានការចាក់សោតនៅទូទាំងប្រទេសក៏បញ្ជាក់ថាការពិខែវិជ្ជាឆ្នាំ2020កន្លងទៅប្រទេសថៃបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងទិញវ៉ាក់សាំងចំនួន26លានដូសពីក្រុមហ៊ុន AstraZeneca របស់ចក្រភពអង់គ្លេសដែលនឹងត្រូវផលិតដល់ក្រុមហ៊ុនក្នុងស្រុកឈ្មោះ 4M BioSaN ដោយដំណ្នាក់ការដំងនឹងត្រូវរួមរាល់នៅត្រឹមខែឧសភាលោកសុងផុនឌីចុងគិតនាយកគ្រប់គ្រងរបស់ក្រុមហ៊ុន 4M em biosan បានគរបញ្ជាក់ថាវ៉ាក់សាំងដែលផលិតក្នុងស្រុកនឹងត្រូវដាក់ស្នើសុំការអនុម័តពីរដ្ឋបាលចំណីអាហារនិងអាសុខាភិបាល FDA 내ត្រឹមខែមិថុនាក្រុមហ៊ុនក្នុងស្រុកមួយនេះនឹងមានសមត្ថភាពផលិតវ៉ាក់សាំង200លានដូសក្នុងមួយឆ្នាំសម្រាប់លក់ក្នុងស្រុកនិងទីផ្សារក្នុងដំបទ